សូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel Dalene TV ថ្ងៃនេះដែរសូមលើកយកពីរបៀបធ្វើប្រហុកចំហុយជាមួយនឹងសាច់ជ្រូកមកចែកជូនបងប្អូនទាំងអស់គ្នាណាចាតោះអញ្ចឹងយើងមើលគ្រឿងផ្សំរបស់យើងមានសាច់ជ្រូកនេះយើងយកសាច់ជ្រូក3ជាន់មកណាចាហើយបន្តមកទៀតយើងមានពងទា2គ្រាប់មើងខ្ទឹមសស្ពៃក្តោបចាហើយមកទៀតស្លឹកខ្ទឹមពពាយក្រូចឆ្មាត្រប់ស្រួយទឹកសក់ហើយនេះប្រហុកហើយប៊ីចេងហើយនឹងស្ករសនេះចាតោះអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាណាចាអញ្ចឹងដំបូងយើងត្រូវយកសាច់របស់យើងមកហាន់ឲ្យល្អិតល្អិតមិនណាហើយសាច់នេះខ្ញុំដាក់ប្រហែលជា3ខាំហើយយើងជ្រើសរើសយកសាច់ដែលសាច់3ជាន់មានលីខ្លាញ់លីអីចឹងណាបានឆ្ងាញ់បន្ទាប់ពីហាន់ហើយយើងច្រាំវាឲ្យម៉ត់មកចាំបន្ទាប់ពីច្រាំសាច់ម៉ត់ហើយយើងច្រាំប្រហុកម្ដងហើយប្រហុកនេះយើងយកប្រហុកសាច់មិនណាព្រោះបើយកប្រហុកឆ្អឹងគីឡូបាក់ថាច្រាំទៅវាអត់នេះអត់សូវម៉ត់ល្អអត់សូវឆ្ងាញ់ណាហើយប្រហុកនេះប្រហែលជាមួយខាំចាអញ្ចឹងបន្ទាប់ពីយើងច្រាំប្រហុកម៉ត់យើងយកមិនច្រាំលីសាច់ចឹងមិនណាយើងច្រាំឲ្យចូលគ្នាទៅតែបន្តមកទៀតយើងដាក់ខ្ទឹមសយើងដាក់3 4មើមមកបានហើយ3 4កពឹសហើយយើងច្រាំចូលគ្នាអញ្ចឹងមកចាឥឡូវយើងច្រាំវាម៉ត់ចូលគ្នាល្អហើយណាអញ្ចឹងខ្ញុំយកវាដាក់ចានដើម្បីលាយជាមួយគ្រឿងយកទៅចំហុយណាតែអញ្ចឹងខ្ញុំលាយជាមួយនឹងពងទា2គ្រាប់បន្ទាប់មកទៀតខ្ញុំដាក់ប៊ីចេងតិចមកហើយស្ករសអញ្ចឹងខ្ញុំដាក់ស្ករច្រើនព្រោះប្រហុកវារៀងប្រៃណាហើយយើងច្បល់ចូលគ្នាឲ្យគ្រឿងវាលីសពចូលក្នុងសាច់ណាចាំយើងយកទៅចំហុយអូខេឥឡូវរួចរាល់ហើយណាចាវាសពគ្រឿងចូលគ្នាហើយយើងគ្រាន់តែថែមស្លឹកខ្ទឹមបន្តិចមកហើយនឹងម្ទេសពីរបីគ្រាប់ពីលើហ្នឹងហើយបើសិនជាអាចដាក់តាមមើលខ្ទឹមសយើងដាក់ថែមលើនឹងតិចទៅយើងចេះញ៉ាំណាចាបន្ទាប់មកទៀតយើងយកវាទៅដាក់ចំហុយទៅហើយយើងប្រើពេលប្រហែលជា40នាទីណា A little longer than a few minutes later អូខេយ៉ាង40នាទីក្រោយយើងមើលវាហើយនៅពេលកំពុងចំហុយហ្នឹងយើងអាសាមើលទឹកផងកុំឲ្យវាខាស់អញ្ចឹងយើងអាសាថែមទឹកវាទៅហើយបើសិនចង់ដឹងថាវាឆ្អិនអត់យើងយកចង្កឹះវែកមើលក្រោមទៅបើសិនវាអត់ចេញទឹកបានថាវាឆ្អិនហើយណាចាអញ្ចឹង40នាទីគឺគ្រប់គ្រាន់សម្រាប់ឆ្អិនហើយណាចាតោះអូខេអញ្ចឹងរៀបចំបន្លែរៀបចំអីហើយតោះចាសូមអរគុណសម្រាប់ការចូលទស្សនាបើសិនជាបងប្អូនចូលចិត្តវីដេអូនេះសូមជួយចុច Like និងជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីជួបគ្នានៅវីដេអូក្រោយ